ជាអាមេរិកគាត់មកពីកូរ៉េដែលធ្លាប់ពីខ្ញុំហ្នឹងមកស្រុកខ្មែរ
ដល់ពេលមកសក់ខ្មែរដំបូងគឺគាត់ឲ្យខ្ញុំទិញដីខ្ញុំអត់ព្រមទិញឲ្យគាត់ទេគាត់ថាទិញទៅដាក់ឈ្មោះខ្ញុំខ្ញុំអត់ព្រមបច្ចុប្បន្នក្រោយគឺយើងព្រមទិញឲ្យគាត់ការនោះខ្ញុំចាំតែខ្ញុំទិញឲ្យគាត់ទៅខ្ញុំបានប្រាក់កាជើងសាឆ្នាំ2005ហ្នឹងប្រហែលជាដូចជា600ដុល្លារ500ដុល្លារជាងអាលុយហ្នឹងបើគិតទៅវាស្មើប្រាក់ខែយើង2ខែក៏យើងមានកំណត់ថាមើលទៅ real estate វាស្រួលជាងអាការងារទេចុះទេចុះវាបានលុយតិចហើយក្រោយមកក៏ខ្ញុំធ្វើការឲ្យធ្វើការចិននៅសុខពេញយើងហ្នឹងដោយសារតែភាសាចិនដោយសារយើងជាក្មេងដែលលឿននិយាយទៅធ្វើការចិនធំធំសុខខ្មែរក៏ចុះចិត្តអញ្ចឹងគាត់ប្រើច្រើនហើយការងារគាត់ប្រើគឺតែរឿងដីធ្លីទេឯខ្ញុំបើរឿងការងារដេតលីគឺមកទៅ7ថ្ងៃតាំងពីម៉ោងនិយាយទៅអត់មានកំណត់ថ្ងៃខែម៉ោងទេឲ្យតែតកែប្រើគឺខ្ញុំទៅហើយជួយការគាត់ប្រើយើងគឺបង្រៀនយើងផងអញ្ចឹងខ្ញុំចាប់ផ្ដើមមាននិយាយយើងចាប់ផ្ដើមធំផ្លិនលុយមានការងារខ្លះដូចយើងទិញដីឲ្យគាត់យើងទិញដីឲ្យគាត់ឥឡូវ3ខែក្រោយក៏លក់ទៅចំណេញ40,000ហើយបើទិញទៀតលក់ទៀតក៏ចំណេញ40,000ដែលយើងមើលឃើញអាលុយ40,000ហ្នឹងវាធ្វើឲ្យយើងដុតយើងហ្មងជួយការចំណេញរាប់សែនវាដុតយើងឲ្យខំប្រឹងអញ្ចឹងបានខ្ញុំកំណត់ថារឿងដីធ្លីនេះមួយគឺត្រូវតែចាប់យកអាជីពនឹងហ្មងអញ្ចឹងគឺផ្ដាមចេញពីធ្វើការឲ្យតែកែចិនហើយជំនាញខ្ញុំពិតប្រាកដហ្មងគឺលក់គឺខ្ញុំលក់បានច្រើនបកកែលក់ហ្មងតាំងលក់និយាយទៅយើងលក់ច្រើនផងផ្នែកដីធ្លីដោយសារយើងមានភ្ញៀវយថាភ្ញៀវចិនក៏យើងត្រូវភ្ញៀវអឺរ៉ុបក៏យើងត្រូវភ្ញៀវខ្មែរក៏យើងត្រូវភ្ញៀវណាក៏យើងត្រូវអញ្ចឹងគឺសេវាកម្មលឿនបើសិនជាចង់ថាតែកែខ្ញុំគាត់ប្រើខ្ញុំគាត់ជួយចិត្តដោយសារតែបើខ្ញុំមកពីណប់ថ្ងៃត្រង់ក៏បានមក7យកក៏បានថ្ងៃអាទិត្យក៏បានថ្ងៃបន់ទៀនក៏បានគឺខ្ញុំអត់ទៅព្រោះខ្ញុំទៅភ្លាមមកចង់ចង់ដឹងកលឹះលោកបន្តិចចាបត់នៅក្នុងវិស័យហ្នឹងពេលខ្លះអាចថាជាឧបនិស្ស័យពេលខ្លះអាចថាជាប្រេងសំណាងលោកដែរបើយើងនិយាយមែនទែនទៅណាអចលនៈទ្រព្យនៅកម្ពុជាមានច្រើនខ្លាំងមែនទែនបើយើងគិតថាប្រមាណមួយទសវត្សរ៍ពីរទសវត្សរ៍ចុងក្រោយនេះបន្ទាប់ពីរបបខ្មែរក្រហមចាក្រុមហ៊ុននៅក្នុងស្រុកមានធំធំក៏ច្រើនណាតែក្រុមហ៊ុនលោកហាក់បីដូចជាទឹកអនដែតនៅលើគេហៅថាជាមួយនឹងសហគ្រិនបែបបរទេសទៅវិញតើមានកលលឹះយ៉ាងម៉េចដែរនៅក្នុងអាចតសាសនៃការលក់ហ្នឹងធ្វើម៉េចឲ្យមានទំនុកចិត្តពីអតិថិជនហើយយើងជិះជើងថ្មីទេដំបូងប៉ុន្តែធ្វើឲ្យមានការក្តោបនៅទីផ្សារបានខ្លាំងចឹងបើយើងនិយាយទៅចាស់ចាស់ក៏និយាយថាបើសិនជាអ្នកមានដសារចៃដន្យអាចក្រោយបានប៉ុន្តែមនុស្សដែលចេះហើយបើធ្វើបើសិនជាខ្លាចអ្នកមានមិនងាយដួលទេខ្ញុំចេញប្រវត្តិមុនពេលដែលខ្ញុំរស៊ីរីស្ទេដេលីនេះខ្ញុំគឺជាសាស្ត្រាចារ្យបូរីណាស់កុលជាឡៃអញ្ចឹងមានចំណេះដឹងយើងពេញហើយហើយនៅពេលដែលយើងចាប់ដើមរកស៊ីដំបូងគឺអ្វីដែលយើងធ្វើផែនការគឺយើងធ្វើការ10-20ឆ្នាំមុនយើងគិត10-20ឆ្នាំយើងមិនមែនធ្វើការបដាគិតបដាហើយខ្ញុំចាំថាពេលដែលយើងចាប់ដើមធ្វើដីធ្លីដំបូងហ្នឹងគឺពេលហ្នឹងគឺមិនសូវមានអ្នកចេះទេអញ្ចឹងយើងគឺជាបញ្ញវន្តយើងជាសាស្ត្រាចារ្យមហាវិទ្យាល័យយើងចេះភាសាបរទេសច្រើនអញ្ចឹងភ្ញៀវខ្ញុំបើភ្ញៀវបរទេសច្រើនមកហើយជាលក្ខណៈទូទៅគឺខ្ញុំយល់អំពីទីផ្សារខ្ញុំយល់ថាឆ្នាំ2005-2006ហ្នឹងទីផ្សារពេលនោះភាគច្រើនគឺអង្គការច្រើនអង្គការក្រុមហ៊ុនច្រើនណាស់អញ្ចឹងពេលនោះអ្វីដែលយើងរកលុយបានគឺជួលអង្គការ NGO អង្គការ OI ច្រើនក្រុមហ៊ុនច្រើនគឺខ្ញុំស្គាល់ប្រកបទាំងអស់អញ្ចឹងនៅពេលដែលខ្ញុំស្គាល់តាំងពីពេលខ្ញុំរកស៊ីទេសចរអញ្ចឹងនៅពេលដែលពួកគាត់ចង់ជួល office អីគឺមិនផុតពីខ្ញុំទេគឺអាហ្នឹងយើងយកហ្មងអង្គការអន្តរជាតិអង្គការស្រុកគឺយើងច្រើនអញ្ចឹងចំណុចដែលយើងឈរជើងតាំងពីជើងថ្មីរហូតដល់ឥឡូវវាចូលជើងចាស់ហើយគឺផ្ដើមចេញពីចំណេះដឹងចំណេះយើងដឹងយើងគឺពេញខ្លួនការមើលឃើញយើងគឺយើងឃើញអនាគតវែងឆ្ងាយហើយជាចរិតធម្មជាតិដែលខ្ញុំធ្វើពីដើមមកគឺខ្ញុំមិនដែលដាក់លុយនៅចំពោះមុខទេនៅពេលដែលខ្ញុំធ្វើការឲ្យតកែចិនធំធំនៅសក់ខ្មែរនៅពេលដែលគាត់ប្រើខ្ញុំគឺខ្ញុំមិនដែលនិយាយតម្លៃទេហើយក៏ខ្ញុំមិនទៀមទាដែរគឺខ្ញុំធ្វើចេញជាលទ្ធផលអានឹងបានគាត់ឲ្យប៉ុណ្ណឹងប៉ុន្តែបើជាទូទៅនៅពេលដែលយើងសេវាកម្មលឿនល្អអាលុយនោះក៏គេឲ្យយើងច្រើនដែរអញ្ចឹងអាកំណត់ដែលថាទប់លុយនៅក្រោយខ្នងធ្វើការងារជោគជ័យអានឹងលុយវាមកច្រើនអានឹងយើងខំហ្មងយើងខំទៅហើយដំណាក់កាលវិវត្តពីសម័យមួយទៅសម័យមួយវាការផ្លាស់ប្ដូរខ្ញុំអាចនិយាយថាខ្ញុំបានតាមដានសេដ្ឋកិច្ចសក់ខ្មែរយើងតាំងពី97 97យើងបាត់សេដ្ឋកិច្ចនៅថៃនៅសិង្ហបុរីប៉ះពាល់ដល់ខ្មែរ2008សេដ្ឋកិច្ចវាបាត់សេដ្ឋកិច្ចនៅអាមេរិកប៉ះពាល់ទៅដល់ភពលោកអញ្ចឹងយើងបានឆ្លងកាត់ដំណាក់កាល2019យើងមានតាំងពីរឿង AVA ផងរឿង COVID ផងហើយរឿងច្បាប់សំណងចេញច្រើនផងគឺយើងឆ្លងកាត់ច្រើនគឺយើងដឹងថាឆ្លងកាត់បែបសតច្រើនហ្នឹងវាបង្រៀនយើងឲ្យខ្លះហើយអ្វីជាទម្លាប់របស់ខ្ញុំតាំងពីដើមមកដែលយើងអាចឈរជើងបានគឺ
សិក្សារៀនសូត្ររៀនមិនចេះឈប់រហូតដល់ពេលឥឡូវនេះគឺបើយើងនិយាយទៅខ្ញុំចប់បណ្ឌិត3ឆ្នាំហើយប៉ះតែខ្ញុំនៅតែរៀនអញ្ចឹងយើងរៀនមិនចេះចប់រៀនឲ្យបានច្រើនហើយធ្វើដំណើរបានច្រើនប្រទេសនិយាយរួមគឺដោយសារខ្ញុំបានមានឱកាសសំណាងបានធ្វើជាប្រធានសមាគមដីធ្លីសុខខ្មែរ4ឆ្នាំខ្ញុំបានធ្វើជាប្រធានសមាគមដីធ្លីអាស៊ានប៉ុន2ឆ្នាំទៀតអញ្ចឹងគឺយើងដើរដំណើរមកអាស៊ានក៏ដើរក្នុងប្រទេសក៏ដើរនៅអឺរ៉ុបក៏ដើរអាមេរិកក៏ដើរគឺយើងបានធ្វើដំណើររាប់សិបប្រទេសអាទាំងអស់ហ្នឹងបានយើងធ្វើយើងនឹកឃើញពីអនាគតកាលនៃប្រទេសកម្ពុជាខ្ញុំនិយាយសាមញ្ញថាវៀតណាមដើរលើមុនយើង10ឆ្នាំថៃម៉ាឡេមុនយើង20ឆ្នាំសិង្ហបុរីដើរមុនយើង30ឆ្នាំអឺរ៉ុបមុនយើង50ឆ្នាំអាមេរិកដើរយើងមុនយើង100ឆ្នាំមានន័យថាអ្វីដែលគេកំពុងមានគឺអ្វីដែលយើងមានរយៈពេល10 20 30 50ឆ្នាំក្រោយអញ្ចឹងដោយសារខ្ញុំបានទៅដល់ប្រទេសរីកចម្រើនទាំងអស់នោះហើយខ្ញុំបានទៅដល់ប្រទេសក្នុងអាស៊ានហើយខ្ញុំដឹងថា10ឆ្នាំក្រោយយើងប្រហែលជាទៅយ៉ាងម៉េចខ្ញុំបានទៅដល់អឺរ៉ុបខ្ញុំក៏ដឹងថា50ឆ្នាំក្រោយយើងប្រហែលជាទៅយ៉ាងម៉េចយើងបានដល់អាមេរិកយើងដឹងថាប្រហែលជា 70% ឆ្នាំក្រោយយើងគួរម៉េចគឺយើងដឹងអញ្ចឹងនៅពេលដែលយើងដឹងគឺយើងរៀបចំអ្វីដែរសោះខ្មែរគេមិនទាន់ធ្វើអញ្ចឹងអ្វីដែលខ្ញុំអាចប្រែខ្លាយពីជើងថ្មីក្នុងវិស័យដីធ្លីទៅជាជើងចាស់ដែលយើងជួយរឿងចូលជើងរឿងមកបានគឺខ្ញុំដឹងថាថ្ងៃក្រោយខ្មែរគូរ៉ូស៊ីខ្មែរគូធ្វើអីហើយធ្វើមិនចុកចៃគឺយើងដឹងដល់សារយើងបានរៀនហើយយើងបានធ្វើដំណើរបតទេមិនអង្គុយដឹងទេគឺយើងរៀនផងអនុវត្តធ្វើផងហើយរហូតដល់ពេលដែលយើងបានចរចាយកក្រុមហ៊ុនដីធ្លីអាមេរិកមកសក់ខ្មែរបានគឺដល់សារតែបបពិសោធន៍ជំនះជំនាញហើយយើងពិតហ្មងអាជីពខ្ញុំមួយគឺដីធ្លីហ្នឹងហ្មងអញ្ចឹងយើងធ្វើ7ថ្ងៃក្នុងមួយអាទិត្យ24ម៉ោងក្នុងមួយថ្ងៃអញ្ចឹងគឺតាំងពីបើកភ្នែកទៅចូលគេគឺយើងធ្វើតែរឿង real estate ហ្នឹងអារឿង real estate មិនមានតិចណាវាមានច្រើនផ្នែកវាមានច្រើនជំនាញហើយលុយរាប់លានរាប់សែនរាប់កោតដុល្លារក្នុងដីធ្លីហ្នឹងតែធ្វើ real estate ហ្នឹងខ្លះជាស្ថិរចាំបាច់ធ្វើរឿងច្រើនទៀតដល់សារកម្រិតហ្នឹងបានខ្ញុំ stay focus គឺខ្ញុំប្រើអារម្មណ៍ទៅលើរឿងដីធ្លីទេចាបើធ្វើតែ real estate ក៏ខ្លះជាស្ថិរដែរប៉ុន្តែមានអ្នកបរាជ័យនៅ real estate ហ្នឹងខ្លាំងដែរអើអាយនិយាយមកថាជាបទពិសោធន៍ដើម្បីឲ្យកុំឲ្យថាឃើញគេធ្វើចង់ធ្វើដែរហើយធ្វើបរាជ័យមានកលឹះថាអូខេបរាជ័យហ្នឹងបរាជ័យដោយរបៀបមិនដែរចឹងដើម្បីខ្ញុំនិយាយឲ្យច្បាស់ថាអ្នកខ្លះជោគជ័យដោយសារដីធ្លីអ្នកខ្លះបរាជ័យដោយសារស្លេចាក្នុងដីធ្លីវាមានច្រើនផ្នែកវាមានផ្នែកគូជេទិញលក់ជួផ្នែកវាយតម្លៃផ្នែកគ្រប់គ្រងផ្នែកវិនិយោគនិងផ្នែកអភិវឌ្ឍប៉ុន្តែខ្ញុំនិយាយយ៉ាងខ្លីគឺផ្នែកគូជេផ្នែកទិញលក់ជួអ្នកខ្លះក៏ឃើញគេធ្វើដីធ្លីទិញលក់ជួជោគជ័យក៏ធ្វើដែរប៉ុន្តែសំខាន់ទី1ភាសាបរទេសក៏អត់ចេះអញ្ចឹងបើភាសាបរទេសមិនចេះគឺក៏បាត់បង់ក៏ 50% ទី2ចំណេះដឹងអំពីភូមិសាស្ត្រកតាភូមិសាស្ត្រកតាប្រជាសាស្ត្រកតាចិត្តសាស្ត្រក៏អត់ចេះទៀតអញ្ចឹងក៏បរាជ័យ 90% ជាងបាត់ទៅហើយអញ្ចឹងបើថាចង់ខ្លះតែជាអ្នកគូជេម្នាក់ទោះជំនាញណាភាសាបរទេសត្រូវចេះយ៉ាងហោចពីរឡើងភាសាបរទេសភូមិសាស្ត្រប្រជាសាស្ត្រកតាសេដ្ឋកិច្ចត្រូវតែយល់ហើយកតាចិត្តសាស្ត្រនៃការលក់ត្រូវយល់ហើយបើគាត់មិនយល់ទេគឺគាត់មិនអាចទេអារឿងទិញលក់ជួលខ្ញុំនិយាយកតាបរាជ័យ2ផ្នែកពីបរាជ័យពីររឿងមួយទៀតគឺបរាជ័យសម្រាប់អ្នកវិនិយោគអាចត្រកអ្នកវិនិយោគអាចត្រកគឺជាមនុស្សដែលទិញថោកលក់ថ្លៃទិញហើយទុកពេលណាដល់ថ្លៃលក់ព្រោះថាគាត់យកលុយទិញដីទុកនៅថ្ងៃណាបានថ្លៃក៏លក់មូលហេតុដែលធ្វើឲ្យអ្នកវិនិយោគប្រភេទនេះបរាជ័យដោយសារតែពេលដែលគាត់ទិញហ្នឹងគាត់មានលុយមិនគ្រប់ហើយគាត់ខ្ចីលុយធនាគារហើយគាត់ខ្ចីលឹះអ្វីដែលគាត់គួរតែខ្ចីបានឧទាហរណ៍គាត់មាន 100,000 ដុល្លារចា៎ផ្ទះមួយលក់ 50,000 បើគាត់ទិញមួយគាត់សល់ 50,000 គាត់ទិញពីរអស់លុយបានពីរផ្ទះគាត់ទិញដល់4គាត់ទិញ4ដោយសារគាត់គិតថាធនាគារអត់ចេះ 50% អញ្ចឹងគាត់ទិញផ្ទះ4អស់ 200,000 គាត់មាន 100,000 ចុះពាក់គេ 100,000 គាត់រំពឹងថាមួយខែ3ខែ5ខែអីមួយឆ្នាំលក់បានលុយហើយប៉ុន្តែបើលក់មិនចេញអាការធនាគារហ្នឹងគឺសម្រាប់គាត់ហ្មងអញ្ចឹងមូលហេតុដែលអ្នកវិនិយោគអាចារ្យត្របបរាជ័យដោយសារគាត់លុកលុនច្រើនពេកគាត់ចេះលុយធនាគារលើកំណត់អាននគូវាអសរគ្រោះថ្នាក់ទេបើអ្នកវិនិយោគអាចារ្យត្របទិញលក់ទិញលក់ទិញថោកលក់ថ្លៃហ្នឹងបរាជ័យគឺបរាជ័យតែខ្លួនឯងគ្រួសារគាត់ទេប៉ុន្តែឥឡូវហ្នឹងឆ្នាំ2018ដល់2020នៅអនាគតហ្នឹងអាបរាជ័យដែលនាំដល់វិបត្តិហ្មងគឺសម្រាប់អ្នកអភិវឌ្ឍអាចារ្យត្របអ្នកអភិវឌ្ឍអាចារ្យត្របគឺមាន3ប្រភេទគឺអ្នកទិញដីគឺអ្នកពុះដីលោលក់អ្នកសាងសង់បុរីនិងអ្នកសាងសង់ខុនដូបច្ចុប្បន្ននេះអ្វីដែលខ្ញុំបារម្ភជាងគេសម្រាប់អ្នកដែលបរាជ័យគឺអ្នកបរាជ័យក្នុងការអភិវឌ្ឍអាចារ្យត្របមានតែគាត់ទិញដីហើយគាត់ទិញដីស្រែ10ហិកតាមក1ក្រេ5មៀលគាត់ចាក់ដីស្អាតគាត់ធ្វើផ្លូវគាត់លក់5 20លក់5000ទៅបើសិនជាលុយទិញដីមិនគ្រប់
ហើយយកចៃលុយធនាគារទិញទិញដីពេលដែលគាត់បំៃលោលក់ភាគរយនៃភាគបរាជ័យគាត់ក៏មានប៉ុន្តែអាគ្រោះថ្នាក់ជានេះគឺអ្នកសង់បូរីបូរីក៏ទិញដី5ហិកតាមួយការ៉េ115លានគាត់មានតែ2លានទេគាត់ចៃធនាគារ3លានត្រូវចាំថាអ្នកសង់បូរីលុយទិញដីនៅលុយសំណង់លុយសំណង់ច្រើនយកទៅទិញដីហ្នឹង5ដងបើគាត់ទិញដី5លានគាត់ត្រូវបំរុងលុយ15លានដើម្បីសង់កំចោះគម្រោងហ្នឹងអញ្ចឹងអាចលក់បាន30 40លានប៉ុន្តែអ្នកអភិវឌ្ឍន៍មួយចំនួនដែលបរាជ័យគឺលុយទិញដីក៏អត់មានគ្រប់ទេគាត់ចេញលុយធនាគារប្រសិនបើគាត់សង់បរិយលុយទិញដីមិនគ្រប់មានលុយអាណាទៅសាងសង់ទិញដី5ហិកតា5លានត្រូវការលុយ15លានសង់កំចោះប៉ុន្តែអា5លានទិញដីហ្នឹងអត់មានលុយគ្រប់ទេចេញធនាគារអាលុយសាងសង់អត់មានហ្មងហើយបើខុនដូគឺគ្រោះថ្នាក់ជាងនឹងទៀតអញ្ចឹងកត្តាបរាជ័យរបស់អ្នកវិនិយោគនិងអភិវឌ្ឍគឺមកពីលុយដើមទុនមិនគ្រប់ក្រៅពីលុយគឺត្រូវមានជំនាញគឺជំនាញលក់អ្នកខ្លះទៀតគាត់អត់ចេះលក់ទេហើយគាត់ឃើញគេលក់បានគាត់លក់លក់មិនចេញហើយអ្នកខ្លះអត់មានអត់ចេះសាងសង់ទេឃើញគេសាងសង់សាងសង់តាមចាស់ខ្មែរយើងនិយាយថាជំនាញណាចំណេះហ្នឹងគេចេះគេធ្វើនឹងជោគជ័យហើយយើងសំណងក៏អត់ចេះលោកក៏អត់ចេះលុយអាគ្រប់នេះហើយចេះសង់សង់ឃើញគេសង់បូរីជោគជ័យខុនដូជោគជ័យយើងទៅសង់ដែរដល់ពេលទី1សង់សង់អត់ចេះលោកអត់មានជំនាញលុយទិញដីមិនគ្រប់អានោះហើយអលីអាហ្នឹងគឺត្រូវអញ្ចឹងមកចាមកនេះខ្ញុំនៅតែចង់បានតិចនិចនៃការលក់របស់លោកបណ្ឌិតបន្តិចទៀតចាបាទបើយើងនិយាយពីបច្ចេកទេសនៃការលក់ហ្នឹងគឺវាអត់វាបាក់ឯងលក់ឲ្យមនុស្សដែលមានលុយហើយចង់តិចមើលជាច្រើនគាត់លក់ប៉ុន្តែគាត់អត់យល់ថាស្អីគេជាការលក់ដើម្បីលក់ដាច់គឺយើងត្រូវលក់ឲ្យមនុស្សដែលមានលុយហើយចង់តិចឧទាហរណ៍ខ្លីបើសិនជាខ្ញុំពុះដីលោមកកន្លែងនៅតំបន់មួយអញ្ចឹងគឺខ្ញុំត្រូវដឹងថាតំបន់ហ្នឹងតើមានគេទិញដីលោអត់បើពុះដីលោលក់ដាច់ទេកន្លែងណាមានរោងចក្រព្រោះអ្នកទិញដីលោភាគច្រើនគឺបងប្អូនរោងចក្រហ្នឹងមកអញ្ចឹងគឺបើពុះដីលោលក់គឺត្រូវរកកន្លែងណាដែលមានរោងចក្រទៅត្រូវហើយគូបងប្អូនរងចាគឺគាត់ទិញដីលោមូលហើយគាត់ទិញលោគឺគាត់អត់មានលុយទិញបូរីខុនដូទេយើងនិយាយធំចា៎ហើយប្រសិនបើយើងចង់លក់បូរីយើងត្រូវដឹងថាដងសិទេប្រជាជនតំបន់ហ្នឹងកាតាប្រជាសាសតំបន់ហ្នឹងតើអាចសំស្របបូរីយើងអត់បើសិនជាយើងចង់លក់បូរីមួយតម្លៃ100,000នៅកន្លែងមួយអត់សិនមាននៅផងអានេះគ្មានណាទិញទេចា៎ដូចគ្នាអញ្ចឹងគឺលក់ឲ្យមនុស្សដែលមានលុយហើយចង់ទិញបើយើងនិយាយខ្លីគឺស្គាល់អ្នកទិញអ្នកខ្លះគាត់អត់ស្គាល់អ្នកទិញទេគាត់ចិត្តតែលក់លក់ញឹមសួរថាលក់ឲ្យវាណាលក់បើយើងមិនតែស្គាល់អ្នកណាតែទិញផងហ្នឹងអញ្ចឹងអ្នកដែលលក់មិនដាច់គឺមកពីគាត់មិនដឹងថាណាទិញរបស់គាត់ហើយទោះបីជាគាត់ដឹងហើយក៏គាត់មិនអាចទៅដល់គេអញ្ចឹងដើម្បីលក់ដាច់បានគឺត្រូវស្គាល់អ្នកទិញអ្នកទិញគឺជាមនុស្សដែលមានលុយហើយចង់ទិញហើយយើងអ្នកលក់ហ្នឹងអាចទៅដល់គោះផ្ទះគេបានអាហ្នឹងបានលក់ដាច់ហើយបើសិនមកដល់កម្រិតអញ្ចឹងទេលក់អត់ដាច់ទេចាមកដល់ចំណុចនេះអញថាលោកបណ្ឌិតជាបុគ្គលដែលអាចមើលឃើញគ្រប់ចំណុចទាំងអស់ឥឡូវយើងនិយាយអំពីភាគីផ្នែកលក់និងភាគីខាងទិញអតិថិជនតើកលតិស័កនេះឃើញថាអាជីវករជាច្រើនទាក់ទងនឹងម្ចាស់អាជីវកម្មបុរីអចលនទ្រព្យនេះគាត់មានកម្មវិធីពិសេសអាចនិយាយមកថាដណ្ដើមអតិថិជនចាអតិថិជនគាត់ត្រូវមើលថាតើជំរឿះមួយណាដែលល្អសម្រាប់គាត់នៅក្នុងគណៈនេះគាត់ទិញទៅចំណេញចាវិនវិនទាំងអស់គ្នាចាសប្ដាហ៍ថ្ងៃនេះអតិជនមិនដល់ពីមុនទេពីមុនអតិជនគាត់ខ្វះខាតព័ត៌មានដល់ពេលអញ្ចឹងនៅពេលគាត់ខ្វះខាតព័ត៌មានអ្នកលក់អាចបន្លំបានបច្ចុប្បន្ននេះអ្នកលក់តតែ1គីឡូ10ខាន់បានលក់ដាច់អញ្ចឹងពេលអ្វីដែលចាំបាច់គឺការកុំគិតថាអ្នកទិញមិនដឹងកុំគិតថាអ្នកទិញមិនដឹងហើយកុំគិតថាធ្វើអញ្ចឹងគេមិនដឹងអ្វីក៏ដោយដែលជោគជ័យទាំងអ្នកលក់បូរីអ្នកលក់ខុនដូអ្នកលក់កម្រងនៅឡូតើតែគម្រោងពិតការងារពិតសាងសង់ពិតមានលុយពិតមនុស្សពិតច្បាប់ពិតបងប្អូនពិតបានជោគជ័យហើយបើសិនមិនពិតទេបលំគេគ្មានណាគេទិញទេគម្រោងខ្លះគាត់បើកផ្លាក់ដំបូងគ្រប់រយៈពេល3ថ្ងៃលក់អស់500លុយវិញគម្រោងខ្លះលក់3ឆ្នាំលក់បាន100លុយវិញផងដោយសារអាលក់3ថ្ងៃបាន500លុយវិញហ្នឹងដោយសារតែគេដឹងថាបរិយហ្នឹងវាពិតហើយតែសួរទៅបរិយហ្វុកថ្មីលក់តែ3ថ្ងៃទេបាន500លុយវិញគេដឹងបរិយហ្នឹងពិតសង់ពិតមនុស្សពិតប៉ុន្តែបូរីខ្លះដាក់បូរីដែរសាងសង់300លុយវិញប៉ុន្តែដីទិញហើយបានតែខ្លះហិតតាទេហើយច្បាប់អាញាបានក៏គ្មានច្បាប់ក្រុមហ៊ុនក៏គ្មានហើយឈ្មោះក៏គ្មានមានតែគេទៅទិញអញ្ចឹងចំនួនហ្នឹងត្រូវតែពិតធ្វើឲ្យដល់គឺការពិតបានអ្នកទិញ
អ្នកទិញឥឡូវគឺប្រភពព័ត៌មានច្រើនណាស់ខ្ញុំលក់ផ្ទះខ្ញុំអ្នកសង់បុរីដែរតម្រាំដែលលក់ផ្ទះបានមកគាត់សួរគេអស់ហើយគាត់សួរ10បុរីចុងក្រោយគាត់មកទិញគាត់ថាគាត់មើលគេមូលកន្លែងហើយឃើញកន្លែងលោកឯងនេះពិតហ្មងមកគាត់ទិញអញ្ចឹងអ្នកទិញឥឡូវក៏មានជំរើសទីផ្សារមានការប្រកួតប្រជែងអញ្ចឹងបាទនៅពេលដែលទីផ្សារប្រកួតប្រជែងមានតែមនុស្សពិតមនុស្សខ្លាំងដែលអាចចូលជើងបានបើអ្នកដែលបោកគេភូតគេខ្សោយទាំងដើមទុនទាំងបបសតទាំងចំណេះដឹងទាំងទីផ្សារអានឹងបាយច្រើនក៏ដួលខ្លួនឯងហ្មងចា៎ឥឡូវគឺធ្វើអ្វីក៏ដោយណាធ្វើការពិតទៅវាមិនខុសចា៎អរគុណទស្សនិកជនជាទីមេត្រីចា៎វគ្គបន្តយើងនឹងជជែកអំពីចានុវានវត្តវិស័យអចលនទ្រព្យយើងអាចកលេចមកថាទៅអនាគតតើអចលនទ្រព្យកម្ពុជានឹងបែបណាបន្តទៀតហើយបញ្ជាក់មួយទៀតចា៎យើងនឹងជជែកលម្អិតដូចគ្នាដែរជាមួយនឹងពុនមូលធន 20% តើនឹងជាការសម្រួលដល់វិស័យអចលនទ្រព្យឬក៏ជាអាចថាជាការប៉ះពាល់ខ្លះយ៉ាងណាចា៎យើងនឹងស្ដាប់ការបកស្រាយរបស់លោកបណ្ឌិតបន្តចា៎ពេលនេះជួបអ្នកឧបត្ថម្ភកម្មវិធីបន្តិចសិនឧស្សាហកម្មនៃបច្ចេកវិទ្យា 4.0 ជំរុញឲ្យវិស័យអប់រំមានការផ្លាស់ប្ដូរនិងជឿនលឿនពីមួយថ្ងៃទៅមួយថ្ងៃនេះជាការផ្លាស់ប្ដូរកន្លងថ្មីមួយនៃរបត់ការងារអាជីវកម្មនិងការអប់រំសម្រាប់ថ្ងៃនេះនិងទៅអនាគតសាលារៀន Westline និងសាលារៀន Northline បានបង្កើតវេទិកានិងកម្មវិធីសិក្សាតាមប្រព័ន្ធអនឡាញនិងពីចម្ងាយដើម្បីផ្ដល់ភាពងាយស្រួលដល់សិស្សានុសិស្សអាចសិក្សាតាម website apps Zoom Google Classroom, Facebook និង YouTube ដែលសិស្សអាចសិក្សាមេរៀនជាវីដេអូអានអត្ថបទធ្វើតេស្តសមត្ថភាពនិងតាមដានដំណើរការសិក្សាតាមរយៈការសិក្សានេះសិស្សនឹងទទួលបានការសម្របសម្រួលពីលោកគ្រូអ្នកគ្រូផ្ទាល់លើសពីនេះសាលារៀនមានប្រព័ន្ធបច្ចេកវិទ្យាគ្រប់គ្រងសាលារៀននិងទំនាក់ទំនងជាមួយសិស្សនិងអ្នកអាណាព្យាបាលក្រោយវិស្សមកាលឆ្នាំសិក្សាថ្មី 2020-2021 សាលាទទួលចុះឈ្មោះពីថ្ងៃនេះតទៅសម្រាប់ថ្នាក់មត្តេយ្យនិងភាសាអង់គ្លេសចូលរៀនថ្ងៃទី3/5/2020ថ្នាក់ចំណេះទូទៅពីថ្នាក់ទី1ដល់ថ្នាក់ទី12ចូលរៀនថ្ងៃទី1/2020នៅគ្រប់សាខាសាលារៀន Westline និងសាលារៀន Northline រាជធានីភ្នំពេញនិងខេត្តបាត់ដំបងកំពតឋានសួគ៌គឺជាគម្រោងការអភិវឌ្ឍរបស់លោកអុកញ៉ានួនអកដែលកំពុងមានការសាងសង់រីសតបឹងកាឡូបូទិកសន្តាគារផ្ទះលំហែកាយជាប់មាត់ទឹកផ្ទះវិឡាលើទឹកផ្សារក្តាមផ្សារទំនើបភោជនីយដ្ឋានសួនផ្កាឈូករ័ត្នសួនលំហែកាយឆ្នេរខ្សាច់លំហែកាយនិងកន្លែងកំសាន្តជាច្រើនទៀតដែលមានទីតាំងនៅក្នុងស្រុកទឹកឈូខេត្តកំពតជាតំបន់ដែលមានសក្តានុពលខ្លាំងទាំងផ្នែកទេសចរនិងមានការអភិវឌ្ឍព្រោះស្ថិតនៅជិតគម្រោងកំពង់ផែអន្តរជាតិកំពតឋានសួគ៌ជាដីដែលហ៊ុំព័ទ្ធដោយភ្នំទឹកសមុទ្រធម្មជាតិដែលមានចម្ងាយពីខេត្តកំពតមកគម្រោងត្រឹមតែ6គីឡូម៉ែត្រតែប៉ុណ្ណោះលោកអ្នកកំពុងស្វែងរកផ្ទះលំហែកាយរីសតបឹងកាឡូបូទិកសន្តាគារខុនដូនិងផ្ទះវិឡានៅតំបន់សមុទ្រមែនទេចង់បានដីជាប់មាត់ទឹកនិងឱកាសប្រូម៉ូសិនពិសេសសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ010 388 399និង098 304 480 មានស្រួលលៀបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីគ្មានដាច់យ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរស្លេខ្លាំងក៏បានស្លេល្មមក៏បានខេមផេនថ្នាំពណ៌ជាតិជជែកជាចំហបន្តចំណេះជាមួយអាជីវកម្មជំនាន់ថ្មីអាជីវកម្មជំនាន់ថ្មីនាំមកជូនដោយសាលារៀន Westline សិក្សាដើម្បីភាពជាអ្នកដឹកនាំចអរគុណទស្សនិកជនទីទីមេត្រីយើងអរគុណខ្លាំងមែនទែនដល់អ្នកឧបត្ថម្ភកម្មវិធីសាលារៀន Westline សិក្សាដើម្បីភាពជាអ្នកដឹកនាំចាកម្ពុជាឋានសួគ៌គឺជាគម្រោងអភិវឌ្ឍរបស់លោកអញ្ញាណូនអកចាក៏ដូចជាក្រុមហ៊ុន Campaign ថ្នាំពណ៌ជាតិចាញ់រំ sponsor យើងគាត់ថាគាត់
ជួយដល់មួយឆ្នាំពេញហ្មងណាលោកញ៉ាអូល្អមែនតើបើសិនជាអាចសុំគាត់កុងតកុងត្រា3ឆ្នាំចាហ្នឹងហើយអរគុណលោកបណ្ឌិតបន្តជាមួយនឹងកិច្ចសភារបស់យើងទៀតឥឡូវដោយសារតែលោកបណ្ឌិតនិយាយមកថានៅកឡូខាងក្រៅប្រទេសលេចមុខហើយតាមកម្ពុជាណាចាបើនៅក្នុងប្រទេសក៏ធ្វើការជួបជាមួយនឹងធុរកិច្ចលំដាប់ខ្ពស់ខ្ពស់ដែរលោកមើលថាវិស័យចលនាទ្របនៅកម្ពុជាយើងបច្ចុប្បន្នបើយើងប្រៀបធៀបមួយប្រទេសជាមួយតែលោកបណ្ឌិតបានមានប្រសាសន៍មុនណាយើងនៅចំណុចណាដែរហើយបើយើងនិយាយថា10 20 30ឆ្នាំក្រោយតើយើងត្រូវធ្វើបែបណាដើម្បីឲ្យវាមានអាភិបស៊ីវិល័យនឹងចានៅក្នុងបរិបទនេះចាបើនិយាយអំពីនៅបរទេសខ្ញុំនិយាយពីអាស៊ានណាមែនតើនៅពេលដែលខ្ញុំទៅអាស៊ានគេឲ្យតម្លៃខ្ញុំច្រើនដោយសារតែខ្ញុំគឺជាខ្មែរដំបូងគេដែលកាន់ជាប្រធានសមាគមដីធ្លីរបស់អាស៊ាន10ប្រទេសអញ្ចឹងក្នុងក្រោយចិន9មកខ្មែរដែលកាន់ប្រធានអាស៊ាន10ប្រទេសហ្នឹងបាន2ដង2ឆ្នាំហ្នឹងគឺគំហ៊ានហ្នឹងហើយអញ្ចឹងនៅពេលដែលសមាគមដីធ្លីនៅសិង្ហបុរីម៉ាឡេថៃវៀតណាមភូមាអីឥណ្ឌូនេស៊ីហ្នឹងជាខ្ញុំទៅហ្នឹងគឺយើងគេអំណាចយើងច្រើនណាចា៎ហើយយើងបានសិក្សាច្រើនប៉ុន្តែខ្ញុំនិយាយតែថៃវៀតណាមដែលសពប្រទេសហ្នឹងគឺជាប់យើងហ្មងជាប់យើងខ្ញុំមើលឃើញថាដីធ្លីគេគឺគេដើមមុនយើងហើយយើងដើរក្រោយគេប៉ុន្តែយើងអាចធ្វើល្អជាងគេបានដោយសារតែវៀតណាមទៅហើយហើយថៃដើរហើយហើយយើងក្រោយគេបើសិនជាយើងមានការចាំល្អរយៈពេល20 30ក្រោយយើងល្អជាងគេព្រោះអ្នកទៅមុនតែតែមានកំហុសអ្នកដើរតាមក្រោយមើលឃើញកំហុសគេហើយយើងអាចកែប្រែកំហុសដូចគេបើសិនជាអ្វីដែលយើងគូរៀនសូត្រតាមគឺសិង្ហបុរីសិង្ហបុរីគេមានវិទ្យាស្ថានផ្ទះចា៎វិទ្យាស្ថានផ្ទះហ្នឹងគឺគេនិយាយពីប្រវត្តិនៃផ្ទះរបស់គេកាលពីឆ្នាំ50 60 70 80 90 2000 2010 2020រយៈពេល60ឆ្នាំហ្នឹងរបៀបនៃការសាងសង់ផ្ទះបូរីខុនដូនៅសិង្ហបុរីធ្វើម៉េចហ្នឹងគឺគេមានវិទ្យាស្ថានមួយដែលយើងឲ្យយើងទៅស្រាវជ្រាវមកឲ្យខ្ញុំតើទៅសិង្ហបុរីខ្ញុំទៅនងហ្មងពួកខ្ញុំមើលឃើញថាមីគីដែលយើងដើរគឺយើងមើលគំរូតាមវៀតណាមយើងទៅធ្វើទៅកាន់តែកុំធ្វើខុសទៅវៀតណាមយើងធ្វើយើងមើលថៃយើងធ្វើទៅកុំខុសថៃប៉ុន្តែអ្វីយើងគូរៀនគឺយើងរៀនតាមសិង្ហបុរីអាគំនិតនេះគឺខ្ញុំឆ្លាញ់រៀងរាល់ពេលសិង្ហបុរីទៅទៅគឺខ្ញុំទៅខ្ញុំមានគំនិតខ្ញុំថាបើសិនជាអ្វីដែលបើគំនិតខ្ញុំអនុវត្តបានយើង20ឆ្នាំក្រោយគឺយើងល្អយើងល្អជាងថៃវៀតណាមមូលហេតុដែលវាខ្ញុំហ៊ាននិយាយចឹងគឺយើងត្រូវសិក្សាអំពី macro សេដ្ឋកិច្ចជាតិទាំងមូលឥឡូវខ្ញុំនិយាយពីចំណុចខ្លាំងជាងចុះកម្ពុជាគឺជាប្រទេសមួយដែលមានប្រជាជនយើងនិយាយដល់7លានចុះ16ជា17លាន 70% គឺក្រោយកើតក្រោយសម័យខ្មែរក្រហមបើយើងនិយាយទៅគឺពេញកម្លាំងប្រទេសមួយដែលមានប្រជាជនវ័យក្មេងពេញកម្លាំង 70% គឺខ្មែរនៅថៃនៅវៀតណាមគឺមិនបានដូចយើងទេកត្តាប្រជាជនទី2យើងនិយាយពីកត្តាភូមិសាស្ត្រកត្តាភូមិសាស្ត្រគឺសន្តានដីយើងសន្តានដីរបស់ខ្មែរយើងគឺជាសន្តានដីព្រះយើងអត់ដែលលើទេគ្រោះធម្មជាតិរំជួយដីបន្ទុះភ្នំភ្លើងទឹកចំនួនវាអត់ឲ្យមាននៅខ្មែរព្រោះបាត់ដីយើងស្ទះភ្នំពត់ជុំវិញបើទៅថៃនៅវៀតណាមយើងធ្លាប់តែលើថាទឹកចំនួនណាថៃវៀតណាមធ្លាប់មានប្រវត្តិរំជួយដីទៀតចា៎ថ្មីថ្មីនឹងមានខ្មែរយើងអត់មានទេអញ្ចឹងអាគ្រោះធម្មជាតិយើងអត់មានទេកត្តាភូមិសាស្ត្រយើងល្អកត្តាប្រជាសាស្ត្រយើងក៏ល្អដែរហើយយើងនិយាយអំពីកត្តាសេដ្ឋកិច្ចយើងគឺស្រួលចំទេយើងមានកំណើនរហូតយើងទទួលដល់ឆ្នាំ2020ហ្នឹងមិនមែនតែខ្មែរភពលោកខាតទាំងអស់ប៉ុន្តែរយៈពេល20ឆ្នាំនេះគឺកំណើនសេដ្ឋកិច្ចយើងល្អប្រជាជនយើងវាក្មេងសន្តានដែរយើងល្អសេរីចម្រើនអញ្ចឹងរឿងអីដែលយើងមិនល្អហើយអ្វីដែលជាចំណុចពិសេសមួយទៀតគឺប្រជាជនកម្ពុជាត្រូវបានគេចាត់ចំណាត់ថាជាប្រជាជននៃរស់រានទាំងផុតលើភពលោកយើងគឺឲ្យតែឃើញបោះទេ Hello sir ថៃរស់រានទៀតតែមាត់ទេប៉ុន្តែក្នុងចិត្តមិនសូវរាក់ទាក់ទេខ្មែរយើងគឺអាមាត់ក៏រស់រានទៀតអាចិតក៏ល្អទៀតយើងចូលចិត្តបោះទេបោះចិត្តជួយមកច្រើនចា៎បើប្រៀបធៀបវៀតណាមយើងល្អជាងគេឆ្ងាយអញ្ចឹងប្រជាជនយើងគឺល្អហើយច្បាប់យើងនៅថៃនៅវៀតណាមចង់បើក្រុមហ៊ុនរុស្ស៊ីពិបាកណាចង់បើក្រុមហ៊ុននៅថៃវៀតណាមពិបាកបើសោះខ្មែរអត់បញ្ហាចង់បើក្រុមហ៊ុនណាណៃបោះទេបើក្រុមហ៊ុនបាន 100% បានបើក្រុមហ៊ុនរុស្ស៊ីបានជួបបុគ្គលិកខ្មែរក៏បានបរទេសក៏បានពេលចំណេញលុយយកទៅសក់ក៏បានដាក់សក់ខ្មែរអញ្ចឹងគឺយើងសេរីច្រើនអញ្ចឹងដោយសារយើងមានចំណេញល្អច្រើនហើយហើយបានយើងតាក់ទងបរទេសមកហើយបរទេសមកច្រើនថ្ងៃក្រោយយើងល្អគាត់តែថាមានចំណុចខ្លះដែលយើងត្រូវតែកែប្រែហើយយើងត្រូវកែប្រែលក្ខណៈខ្លាំងហ្មង
្រោះអីកំហុសដែលថៃបានបង្កើតឡើងកំហុសវៀតណាមបង្កើតឡើងគឺវាមានហើយហើយហើយខ្ញុំមិនអាចនិយាយ10ពេញទៅអស់ហើយគាត់ថាខ្ញុំបានសិក្សាហើយអ្វីគេជាកំហុសរបស់ថៃវៀតណាមដែលគេបានបង្កើតឡើងដោយអចេតនានៅពេលដែលយើងអភិវឌ្ឍគឺវាមានវាទៅទាំងព្រមទៅទាំងវិជ្ជមានអវិជ្ជមានអញ្ចឹងអ្វីដែលខ្មែរយើងគួរធ្វើគឺយើងរៀនអ្វីដែលវិជ្ជមានរបស់គេហើយអវិជ្ជមានវាយើងកុំធ្វើប៉ុន្តែអ្វីដែលគំរូមាគាផ្លូវដែលយើងត្រូវដើរនៅថ្ងៃក្រោយគឺយើងរៀនតាមសិង្ហបុរីទៅអត់ខុសទេខ្ញុំមើលហើយដូចខ្ញុំនិយាយតឡែអញ្ចឹងរាល់ពេលដែលខ្ញុំទៅសិង្ហបុរីគឺខ្ញុំត្រូវតែទៅមើលវិជ្ជាសានផ្ទះគេមកពួកខ្ញុំដល់ថ្ងៃក្រោយខ្មែរត្រូវធ្វើអញ្ចឹងបើទាល់តែធ្វើអញ្ចឹងមកវាដើរសិង្ហបុរីអត់ឯងមានវត្តសេះចរាចរណ៍សិង្ហបុរីគឺទូចមួយក៏ធ្វើល្អមក Master Plan ចាគេល្អដល់វគ្គដែលរៀងកសំណួររៀងដូចថាជាការចាក់ដោតខ្លាំងជាពិសេសអ្នកដែលគាត់ធ្វើនៅវិស័យនេះតែម្ដងចាបើតាមរបាយការណ៍ពីខាងអគ្គនាយកដ្ឋានពន្ធដារក៏មានប្រសាសន៍ថានឹងដើមឆ្នាំ2021នេះនឹងយកទៅលើពន្ធចាំមូលធន 20% យើងផ្ដោតជាមួយនឹងអចលនទ្រព្យដែលការដែលធ្វើនេះគឺមានន័យថាគាត់បានត្រៀម10ឆ្នាំមុនមកហើយប៉ុន្តែទើបតែអនុវត្តនៅពេលនេះចាលោកមើលឃើញយ៉ាងណាដែរអំពីស្ថានភាពបើសិនជាពេលនឹងមកដល់អាចថាឆាប់ឆាប់នេះទេតើយ៉ាងម៉េចដែរចាវិស័យទៅបើសម្រាប់ខ្ញុំខ្ញុំអត់មានការភ័យផ្អើលទេបើសិនជាកណៈត្រីយោដូចគេថាគម្រោងយក10ឆ្នាំមុនហើយគម្រោងតាំងយកខែ4ខែ7ហើយចាំដល់ពេលខែមករា2021យកណានិយាយទៅខ្ញុំក៏ធ្លាប់ស្នើទៅពួកគាត់ដែរថាចុះបើចាំបាន10ឆ្នាំហើយចាំ2ឆ្នាំទៀតទៅប្រញាប់យកទៅអីប៉ះតែយើងក៏យល់ដែរហើយខាងអគ្គយុពន្ធដារក៏បោះស្រាយថាចុះបើមិនយកមិនរត់ត្រូវការលុយហើយយើងក៏យល់រត់ត្រូវការលុយដើម្បីជួយទៅដល់ប្រជាជនរងគ្រោះដោយសារ COVID ជួយដល់អ្នកដែលកំពុងមានបាត់យកពន្ធវាមិនខុសទេការងាររដ្ឋគឺតែអ្នកខ្លះសួរថាយកពន្ធខុសអត់ខ្ញុំថាសម្រាប់រដ្ឋគឺត្រូវហើយរត់ការការលុយប៉ុន្តែសម្រាប់ប្រជាជនគឺប្រជាជនអត់ចង់បង់ទេព្រោះវាបង្ការការចំណាយប៉ុន្តែអ្វីដែលសំខាន់សួរថាតើយកនោះប៉ះពាល់អត់ប្រជាជនខ្មែរយើងភាគច្រើនគាត់អត់ដឹងទេយើងត្រូវដឹងថាបើយើងនិយាយអំពី GDP មានតែផលិតផលជាតិសរុបមានថាលុយដែលប្រជាជនកម្ពុជា17លានរៀលក្នុងមួយឆ្នាំប្រហែលជា 20,000 ទៅ 21,000 លានហើយរដ្ឋាភិបាលត្រូវការខ្ទង់ចំណាយក្នុងមួយឆ្នាំប្រហែលជា 8,000 លានអញ្ចឹងប្រជាជនកម្ពុជាទូទាំងប្រទេសដែលរលុយបានហ្មងគឺប្រហែលជា20ទៅ 21,000 លានហើយរដ្ឋាភិបាលត្រូវការកញ្ចប់ថវិកាប្រហែលជា 8,000 លានក្នុងឆ្នាំដើម្បីទ្រទ្រង់ដំណើរការរបស់រដ្ឋាភិបាលផងដំណើរការរបស់ព្រះថាប្រាក់ខែតារិកាទូទាំងប្រទេសត្រូវការប្រហែលជា 8,000 លានប៉ុន្តែសុខារដ្ឋបានលើកម្ដងគឺបានមកពីការប្រមូលពន្ធចា៎ហើយការប្រមូលពន្ធដែលយើងដឹងនៅឆ្នាំ2020ហ្នឹង6ខែដំបូងដូចជាបាន1600លានជាងនេះបើយើងនិយាយទៅលុយពន្ធដែលរកបានហើយលុយចំណាយនោះវាសង្កខុសគ្នាពីរដងមានថាពន្ធដារដែលរត់ពន្ធដាររកលុយបានហើយនឹងលុយដែលរត់ចំណាយហ្នឹងគឺពន្ធហ្នឹងបានតែពាក់កដាទេពាក់កដាត្រូវខ្ចីលុយគេឬក៏ធ្វើឲ្យម្យ៉ាងហ្នឹងណាអញ្ចឹងសម្រាប់ខ្ញុំការដែលយកចំណេញមូលធន 20% នោះគឺខ្ញុំគ្រប់ត្រួតប៉ុន្តែខ្ញុំសុំបញ្ជាក់បន្តិចពួកប្រជាជនខ្លះគឺគាត់អត់ដឹងថាអាចំណេញមូលធនហ្នឹងស្មើលុយប្រមាណទេខាងពន្ធដារគេបញ្ជាក់ឲ្យហើយដើម្បីបងពន្ធចំណេញមូលធន 20% ហ្នឹងគឺគេបងមានពីររបៀបអ្នកបងឬខ្លួនឯងទី1គឺបងទៅតាមតួលេខចេះស្ដែងទី2គឺបងទៅតាមអវ័យដែលខាងរដ្ឋបានកំណត់បងចេះស្ដែងចេះអ្នកខ្លះសួរចុះបើខាតបងអត់គេថាខាតគេបងឧទាហរណ៍ថាទិញដីមួយយើងមានឯកសារយើងទិញដីហ្នឹងនៅក្នុងបុរីមួយតម្លៃ $100,000នៅឆ្នាំ2000នៅឆ្នាំ2008យើងទិញ $100,000រយៈពេល3ឆ្នាំក្រោយទិញយើងទិញ100,000យើងលក់បានវិញ $100,000តែក្នុង100,000ហ្នឹងយើងបានចំណាយទៅលើការបង់ពន្ធប្រថាប់ត្រា 4% អស់ 4,000 យើងបានចំណាយទៅលើប្រាក់កម្ចីសារអស់ 3% អស់7,000 3,000 ទៀត 7,000 យើងចំណាយទៅលើសោយដីសេវាកម្មរដ្ឋបាលអស់ 3,000 ទៀតចាក់អស់ 10,000 ឯងអញ្ចឹងផ្ទះហ្នឹងគឺយើងបានចំណាយអស់ 10,000 ហើយយើងទិញ 100,000 ឥឡូវលក់ 100,000 បើយើងចំណាយទៅលើប្រថាប់ត្រា 4,000 ចំណាយទៅលើ commission 3,000 ចំណាយសេ 3,000 ខាតអស់ 10,000 អញ្ចឹងអាចំណាយមូលធនគេអត់បង់ទេប៉ុន្តែមានករណីខ្លះដែលយើងទិញដីតាំងពីចំនួនណានៃមកយើងទិញយូរពេកយើងអត់ដឹងថាអស់ប៉ុន្មានទេដល់ពេលយើងលក់បាន1លានដុល្លារអញ្ចឹងរដ្ឋាភិបាលថាឥឡូវណៃបង្ហាញមកឥឡូវណៃលក់បាន1លានប៉ុន្តែពីមុនឯងទិញប៉ុន្មានឯកសារមានអត់គេថាអត់ដឹងនៅណាទិញយូរពេកប៉ុន្តែអ្នកខ្លះគាត់ទិញថ្មីៗដែរគាត់បង្ហាញទេគាត់ទិញ2ឆ្នាំគាត់ដល់100,000
ដល់ពេលឥឡូវលក់បាន1លានឧទាហរណ៍គាត់មិនហ៊ានបង្ហាញចាអញ្ចឹងគាត់ហាងបាត់ឯកសារដល់ពេលបាត់អត់អីទេអញ្ចឹងបើណឯងបាត់គឺយកវិធីសាស្ត្រទី2គឺកំណត់ថាដីហ្នឹងពេលណឯងទិញខ្ញុំអត់ដឹងប៉ុន្មានគេកំណត់ឲ្យណឯង80ម៉ឺនអញ្ចឹងណឯងចំណេញ20ម៉ឺន20ម៉ឺនខ្ញុំបង់ 20% នឹង20ម៉ឺនគឺ4ម៉ឺនអញ្ចឹងអាប្រាក់ចំណេញមូលធនហ្នឹងមាន2វិធីវិធីទី1គឺចេះស្ដាយប៉ុន្តែចេះស្ដាយទៅមានឯកសារណាហើយឯកសារអ្នកខ្លះគឺអត់នៅតែទិញមួយឆ្នាំបានហើយអញ្ចឹងអាចេះស្ដាយហ្នឹងសម្រាប់អ្នកទិញបូរីប្រហែលជាមានប៉ុន្តែបើអ្នកទិញដីទុកចំណេញជេរក្រុងឯងដឹងអត់មានទេហើយបើមានក៏មិនមហិនបង្ហាញដែរដោយសារវាចំណេញច្រើនពេកដីនៅសក់ខ្មែរជេរក្រុងចំណេញ1ជា2ជា3ចំណេញច្រើនណាអាអ្នកដែលចំណេញច្រើនហ្នឹងគឺដឹងថាមិនបង្ហាញទេដឹងថាឯកសារបាត់ហើយអ្នកបង្ហាញគឺតែអ្នកខាតប៉ុន្តែអញ្ចឹងវិធីសាស្ត្រទី2ល្អគឺទិញមកអខលឯងដឹងណែចំណេញ 20% យក 20% គឺស្មើ 4% លក់មួយលានបងពាន់ប្រថាប់ត្រា 4% បងចំណេញមូលធន 4% អញ្ចឹងវិធីសាស្ត្រហ្នឹងធ្វើឲ្យរីថាបានផលចំណេញច្រើនប៉ុន្តែសូថាអ្នករ៉ូស៊ីហ្នឹងគេសប្បាយចិត្តឬអត់បើជីជួនសប្បាយចិត្តឬអត់ធម្មតាអ្នករ៉ូស៊ីមែនតើនៅគ្មានណាចង់បងពាន់ច្រើនទេបើជីជួនក៏មិនចង់បងពាន់ច្រើនទេបើជីជួនចង់បានផ្លូវល្អស្ពានល្អភ្លើងល្អលូទឹកល្អទីក្រុងស្អាតអត់មានសំរាមអត់មានអនាម័យមានសុវត្ថិភាពប៉ុន្តែបងបងពាន់មិនសូវមានអ្នកចង់បងទេអាហ្នឹងគឺជារឿងមួយមិនមែនតែខ្មែរភពលោកដូចគ្នាអញ្ចឹងរដ្ឋាភិបាលត្រូវការលុយណាលុយទាំងអស់ហ្នឹងគឺយកមកយកធ្វើហ្នឹងខ្ញុំគ្រប់តរហើយមានអ្នកខ្លះគាត់ថាអាពុនហ្នឹងគឺយកពុនពីអ្នកមានជួយអ្នកក្រជឿខ្ញុំទៅមិនយកលុយពុនអ្នកយកពុនអ្នកមានជួយអ្នកក្រឲ្យទេខ្ញុំអ្នកសង100អ្នករស់ស៊ីច្រើនណាគេក្បួនដូចគ្នាអញ្ចឹងសង់ផ្ទះមួយលក់100,000ចាបងពុនប្រថាប់ត្រា4,000ចំណាយផ្សេងៗអស់3,000 7,000អញ្ចឹងលក់100,000 7,000ហើយបើថ្ងៃក្រោយបើយកចំណេញមូលធន 20% ទៀតណាមានន័យថាបើលក់ផ្ទះ100,000ត្រូវបូកប្រថាប់ត្រា 4% ត្រូវបូកចំណេញមូលធន 4% ត្រូវបូកចំណាយផ្សេងៗឡើងមកដល់100,000ណាអញ្ចឹងផ្ទះដែលគម្រោងលក់100,000លក់មក110,000សូថាពីណាគេពុតប្រកាសដែលបងពន់លើនឹងគឺអ្នកទិញគឺប្រជាជនអញ្ចឹងបើយកពន់ច្រើនអ្នកដែលបងគឺប្រជាជននឹងហើយមិនឈ្មោះឯឈ្មោះគេបូកអស់ហើយអារឿងអ្នករ៉ូស៊ីធំដុំឈ្មោះនេះគេបោកអលេងហ្នឹងអ្នកដែលបងពូនពុតប្រកាសគឺអ្នកទិញគឺប្រជាជនទូទៅចាបើសិនជាគេហៅថាបច្ចុប្បន្នយើងអភិវឌ្ឍអញ្ចឹងកម្រិតជីវភាពប្រជាជនមួយចំនួនហាក់នៅលំបាកខ្លាំងលោកឃើញថាគិតថាតើបើសិនជារាប់តាំងពីការអនុវត្តពុននេះរហូតទៅដល់អាចថារយៈពេលវែងឆ្ងាយរហូតព្រោះយើងបំណងនឹងរហូតតើប្រជាជនកម្ពុជាយើងគាត់អាចថាដើម្បីឲ្យពង្រឹងនៅលទ្ធភាពខ្លួនឯងវិញណាតើគួរតើមានវិធីម៉េចតើវិធីសាស្ត្រដែលល្អគឺប្រជាជនយើងពង្រឹងត្រូវការផ្លូវគឺពង្ការផែនការយកពន្ធសត្រាគួរតែពង្រាយពេលរហូតដល់2023ព្រោះអី2020ហ្នឹងគឺ Covid បានធ្វើឲ្យវិស័យសេដ្ឋកិច្ចជន្ទល់សេដ្ឋកិច្ចកម្ពុជាជាច្រើនរងផលប៉ះពាល់សារ Covid រងចាក់នាំចេញនាំចូលនិយាយថាឧស្សាហកម្មសិប្បកម្មកសិកម្មទេសចរគឺរងប៉ះពាល់ដីធ្លីក៏ប៉ះពាល់ដូចគ្នាអញ្ចឹងมันអាចយកដីធ្លីយកបង្កើតពន្ធលើដីធ្លីដើម្បីជួយផ្នែកផ្សេងៗបានទេកម្មករអត់មានការងារធ្វើច្រើនគឺមិនមែនកម្មករតែផ្នែកខាងដីធ្លីណាកម្មករផ្នែកឧស្សាហកម្មនិយាយថាទេសចរសេវាកម្មឧស្សាហកម្មក៏ប៉ះពាល់អញ្ចឹងដល់ថាបាទត្រូវយកលុយមកជួយពួកគាត់ហើយលុយមកបណ្ដាលុយមកពីខាងផ្នែកខាងប្រៃដីធ្លីដីធ្លីក៏ពងរងគ្រោះដូចគ្នាអញ្ចឹងពោះបាក់ដូចគ្នាអញ្ចឹងបើសិនជាជ្រុលចាំ10ឆ្នាំហើយយោបល់ខ្ញុំគឺសុំចាំឲ្យបាន2023ចាំ2ឆ្នាំទៀតព្រោះបើសិនជាឧទាហរណ៍ថាឥឡូវយើងមានចន្ទ្រសេដ្ឋកិច្ច5ផ្នែកតុបចន្ទ្រសេដ្ឋកិច្ចកម្ពុជាមួយផ្នែកតុប 20% សេដ្ឋកិច្ចកម្ពុជាយើង100គីឡូ5ផ្នែកមួយផ្នែកតុប 20 គីឡូឥឡូវហ្នឹង3 4ផ្នែកផ្សេងរបស់ហើយអញ្ចឹងរួញចា80គីឡូជាងឯដីធ្លីដីធ្លីកំពុងតែជឿដូចគ្នាតាអញ្ចឹងវាមិនបានជួយដីធ្លីដល់តែមុខទេវាធ្វើឲ្យការទិញលុយធ្លីកាន់ពិបាកជាងមុនអញ្ចឹងជារួមអ្វីដែលយើងគួរធ្វើគឺពង្រៀនពេលបាន2ឆ្នាំទៀតខ្ញុំមើលឃើញតែចាប់ Covid ភ្លាមចាប់ Covid ភ្លាមយើងត្រូវមានផែនការថ្មីមួយខ្ញុំបានមើលហើយផែនការទប់ស្កាត់ Covid ដំណោះស្រាយក្រោយ Covid ខ្ញុំមើលហើយប៉ុន្តែនិយាយមែនតើអ្វីដែលផែនការហ្នឹងគឺជាទ្រឹស្ដីជាការអនុវត្តចាស់ស្ដាយគឺវាជួយបានតិចខ្ញុំគឺជាអ្នកអនុវត្តចាស់ស្ដាយខ្ញុំនិយាយតាមត្រង់ខ្ញុំមើលឃើញណាក្រោយពេលចប់ Covid បើចង់ឲ្យសេដ្ឋកិច្ចកម្ពុជាចម្រើនចង់ឲ្យដីធ្លីចម្រើនគឺយើងត្រូវមានច្បាប់ពិសេសមួយត្រូវបង្កើតច្បាប់ពិសេសមួយបើសិនជាបង្កើតច្បាប់ពិសេសនឹងមួយ
អាចជួយដេតលីយើងបានល្អបាទច្បាប់ហ្នឹងខ្ញុំបាត់ហ៊ាននិយាយលម្អិតដោយសារពេលលឿនតដល់ណាពួកខ្ញុំមើលឃើញអ្វីដែលយើងប៉ះពាល់ធ្ងន់ធ្ងរណាពិភពលោកកំពុងតែដើរថយក្រោយដោយសារ Covid ហើយកម្ពុជាយើងដើរថយក្រោយយើងរៀបចំរាប់7%ក្នុងឆ្នាំនេះរៀបចំ2%តាមខ្ញុំមើលប្រហែលជាលើស2ផងអញ្ចឹងក្រោយពីឆក់ Covid ភ្លាមគឺយើងដើរថយក្រោយយើងផលប៉ះពាល់ច្រើនយើងចង់ឲ្យសេដ្ឋកិច្ចយើងល្អជាងមុនយើងចង់ដាវលឿនជាងថៃវៀតណាមយើងចង់ឲ្យដេសលីល្អផ្សេងយើងត្រូវមានច្បាប់ពិសេសមួយច្បាប់ហ្នឹងគឺពេលវេលាសំស្របយើងនឹងបោះស្រាយអ្វីដែលខ្ញុំមើលឃើញគួរធ្វើណាបើយើងមានអាអ្វីដែលកម្រិតខ្ញុំចង់ធ្វើហ្នឹងខ្ញុំគិតថាយើងនឹងល្អហើយយើងអាចដាវលឿនជាងគេបានដោយសារយើងបោះចំហច្រើនបាទអាហ្នឹងតាមយើងឯងគាត់ចាអឺមួយសំណួរចុងក្រោយដោយសារតែលោកបណ្ឌិតជាសំឡេងរបស់អចលនទ្រព្យប្រចាំនៅកម្ពុជាហើយក៏ធ្លាប់ជាប្រធាននៃសមាគមអាស៊ានអចលនទ្រព្យដែរយើងនិយាយមួយម៉ាត់ថាដល់មានការបកស្រាយខាងនយោបាយដែរក៏នៅតែអះអាងថាអូខេធ្វើនេះចង់ឲ្យមានស្តង់ដារអាជីវកម្មតកតងទៅនឹងអចលនទ្រព្យនឹងល្អទេជាចេតនាណាតើយ៉ាងម៉េចដែរចាមិនប្រកែកមិនហ៊ានឆាញ់ឈ្នះទេគាត់ធ្វើការងារត្រឹមត្រូវហើយពួកការងារខាងពន្ធដារគឺប្រមូលពន្ធដារបានច្រើននៅពេលដែលគាត់ប្រមូលពន្ធដារបានច្រើនមានតែការងារជោគជ័យហើយប៉ុន្តែសម្រាប់អ្នករស់ស៊ីនៅពេលដែលបង់ពន្ធច្រើនគាត់ពិបាកនឹងបន្តអាជីវកម្មសួរថាតើសុខចិត្តពុញ្ញាពេលឲ្យវិស័យដីធ្លីមានលំនឹងឡើងវិញហើយសំយោពន្ធដារឬក៏យោពន្ធដារច្រើនមានដាក់បន្ទុកកាន់តែធ្ងន់នៅពេលដែលខ្លួននៅពេលដែលវិស័យមួយនឹងកំពុងតែរងនូវផលប៉ះពាល់ទេសចរឧស្សាហកម្មកសិកម្មសំណង់អចលទ្រព្យសត្វតាជាចរន្តដែលទ្រទ្រង់សេដ្ឋកិច្ចម្នាក់20%ឧទាហរណ៍ថាទម្ងន់20គីឡូនៅពេលនេះទេសចរគឺបើយើងនិយាយទៅមិនស្លាប់ទេរបួសយ៉ាងធ្ងន់ធ្ងរឧស្សាហកម្មយើងរងចាក់ចរន្តត្របិតទ្វារកសិកម្មយើងត្រូវរាំងស្ទះដោយសារតែអត់មានវោហាហាឬក៏ការនាំចេញអសូវបានច្រើនអញ្ចឹងវាកំពុងប៉ះពាល់ស្ទេតវិស័យរៀលស្ទេតយើងកំពុងប៉ះពាល់ដោយសារអត់មានបរទេសមកដោយសារអត់មណាហ៊ានប៉ះបំលវាប្រមាថអញ្ចឹងបើយើងធ្វើអញ្ចឹងគឺវាមិនមែនជួយទៅដល់ផ្នែកដីធ្លីមិនមែនជួយដល់សេដ្ឋកិច្ចទេបើសិនជាយកមែនគឺវាល្អសម្រាប់តែផ្នែកពន្ធដារទេសម្រាប់គាត់បានបំពេញកាតព្វកិច្ចយ៉ាងល្អប្រមូលពន្ធជូនរដ្ឋគ្រប់ចំនួនផែនការគាត់ជោគជ័យប៉ុន្តែអ្នកនៅរុស្ស៊ីហ្នឹងគឺទ្រន់ទ្រាហ្មងដំណោះស្រាយល្អផុតព្រោះអីបើសិនជាគាត់យកពន្ធចំណេញមូលធម20%ពីលើទៀតក៏វាមិនគ្រប់ដើម្បីការចំណាយរបស់រដ្ឋាភិបាលទេរដ្ឋាភិបាលចំណាយដែលតាមដែលយើងដឹងគឺប្រហែលជា8000លានហើយបើយកគឺវាមិនគ្រប់ទៅដែរណាឧទាហរណ៍ថាបើគាត់ខំប្រឹងទៅវាអាច50%នៃការចំណាយហើយបើសិនជាមិនទាន់យកឥឡូវទេបាន30-40%បើកំណត់ខ្ញុំបើថាជ្រុលថាមិនគ្រប់ទៅដែរបើធូរ2ឆ្នាំបើខ្វះខាតលុយគេខ្ចីបរទេសទៅចាំពេលណាដែលកូវីដចាប់ដីធ្លីរីចម្រើនសេដ្ឋកិច្ចដារកសិកម្មទេសចរឧស្សាហកម្មផ្នែកសកម្មផ្សេងដារព្រមគ្នាដារព្រមគ្នាយើងយកពន្ធទៅវាមានអីបើយើងរកលុយបានប៉ះឥឡូវវាពុកប្របាក់ហើយគាត់ថាប្រញាប់យកឲ្យគ្រប់ប្រញាប់អីបើយើងចាំបាន10ឆ្នាំឥឡូវពុកប្របាក់ទាំងអស់គ្នាទៅឆ្នាំ2020នេះខ្ញុំមើលទៅអ្នករស់ស៊ីចំណេញអត់មានទាំងគេទាំងខ្ញុំខាតទាំងអស់ប៉ុន្តែយើងបើថានជប៉ុនដារថាដាច់ខាតត្រូវយកខ្ញុំបងប៉ុន្តែបើសួរខ្ញុំថាបងនឹងប្រវត្តិអត់មហាពិបាកពុកកំពុងតែខាតប៉ុន្តែយើងអ្នករស់ស៊ីគ្រប់ច្បាប់ត្រូវទៅបងឯងប៉ុន្តែបងតែលំបាកប៉ុន្តែបើសិនជាអាចជួយសម្រួលបាន2ឆ្នាំទៀតពេលដែរឲ្យវាចំណេញទៅគេបងឯងព្រោះឥឡូវពុកវេទនាចង្អល់ហើយបងមានកាសហើយមិនមែនតែខ្ញុំមិនមែនតែអ្នករស់ស៊ីដីធ្លីនេះគ្រប់ផ្នែកពុកលំបាកអញ្ចឹងជាសំណុំពរដល់ទទួចមួយគឺថាសុំខាងថ្នាក់ដឹកនាំទាំងក្រសួងសេដ្ឋកិច្ចទាំងគណៈធនប៉ុណ្ណានោះពិចារណាឡើងវិញតាក់ទងនឹងការយកចំណូលទុន 20% ហ្នឹងការយកគឺខាងខ្ញុំគឺគ្រប់គ្រង 100% ប៉ុន្តែសុំពងយាឲ្យយើងរស់ស៊ីធូរធារសិនព្រោះឥឡូវហ្នឹង2020ហ្នឹងកំពុងតែខាតហើយខាតហ្នឹងគឺមិនមែនខាតធម្មតារយៈពេលយូរដែរព្រោះមួយឆ្នាំក្រុមហ៊ុនខ្លះតែ3ខែ6ខែបាត់ទ្វារហើយដល់ពេលយើងខាតមួយឆ្នាំនិយាយទៅប៉ះពាល់ច្រើនមែនទែនហ្មងហើយ2023ទៅខ្ញុំក៏ថាបងកុំថា 20% នៃចំណេញ 20% ច្រើនជាងហ្នឹងក៏បានឲ្យយើងចំណេញពិតល្អយើងបងហ៎បាទចាអរគុណទស្សនិកជននីតិមេត្រីចានឹងខ្ញុំអរគុណលោកបណ្ឌិតខ្លាំងមែនទែនការជើញចូលរួមថ្ងៃនេះហើយបានប៉ាវកាហ្វេទៀតចាលើកទី1ចាវាគ្មិនបានកាហ្វេអរគុណទស្សនិកជនអរគុណឧបត្ថម្ភកម្មវិធីសាលារៀនវេស្លាញ់សិក្សាដើម្បីភាពជាដឹកនាំចាកពតឋានសួគ៌គឺជាគម្រោងអភិវឌ្ឍរបស់លោកអងញ៉ានូនអកក៏ដូចជាក្រុមហ៊ុន Campaign ឆ្នាំពោជិតចាគ្រប់ជូនពរទស្សនិកជនអស់លោកស្រីនេះកញ្ញាមានសុខភាពល្អសំណាងល្អនិងជៀសឆ្ងាយអំពី COVID-19 ឆ្លងផុតនៅស្ថានភាពដ៏លំបាកនេះទាំងអស់គ្នាចាជាចុងក្រោយនាងខ្ញុំសុងសុធាវីចានិងលោកបណ្ឌិត
តចាគឹមហៀងសូមអរគុណនិងសូមគ្រប់លាចាបាទគុណចាអាជីវកម្មចំនួនថ្មីផ្ដោតចំណេះដឹងថ្មីថ្មីលើវិស័យសំខាន់សំខាន់រួមមានអប់រំបច្ចេកវិទ្យាថ្មីថ្មីធនាគារអចលនទ្រព្យនិងសេវាកម្ម